ហើយដូចគ្នានេះដែរដែលអាចង្រៃខ្វាងវាដឹងគុណអ្នកដែលមានឧបការៈគុណចំពោះខ្លួនជានិច្ចតែខ្មែរក៏មិនចេះតែដឹងគុណកັບមុខបែបនោះទេគេចេះវេញញែករកសររកខ្មៅណារកខុសរកត្រូវគេដឹងស្អីល្អស្អីអាក្រក់ឧទាហរណ៍សៀមបានអនុញ្ញាតឲ្យខ្មែរជ្រោកកោននៅតាមជំរំហើយព្រំដែនខាងលិចប្រកាសថាខ្មែរដឹងគុណតែល្អទុកដល់ល្អអាក្រក់ទុកដល់អាក្រក់ពេលដែលសៀមគៀខ្មែរភៀសខ្លួនយកទៅចាក់ចោលពីលើភ្នំដងរែកអំពើល្អរបស់សៀ
ដែលខំជួយឲ្យវាឈ្នះសង្គ្រាមអាមេរិកកាំងហើយអាចបង្រួបបង្រួមប្រទេសជាតិឲ្យទៅជាប្រជាជាតិតែមួយឡើងវិញបាននោះមិនមែនខ្មែរទេដែលអាកាសញ្ញូមិនដឹងគុណគឺពួកអាសកៃដងឯណោះដែលជាពួកអាក្រពើនោះបាទលោកនាងមានស្ដាប់ជាទីគោរពប្រាប់បានថ្ងៃនេះមានដំណឹងមរណភាពយកមកជម្រាបមួយចំនួន បាទលោកនាងខ្ញុំបាទជាបានស្ដាប់មរណកថារៀបរាប់ពីជីវិតឬក៏ជួនជីវប្រវត្តិសង្ខេបរបស់លោកយិនសែមដោយលោកជ័យវីរៈនៅស្រុកបរាំងដែលសំឡេងរបស់លោកស្រដៀងគ្នានឹងសំឡេងរបស់លោកហែមវ៉ាន់ឈុនរបស់កនយើងផងដែរគឺខ្ញុំបានចាប់ផ្សាយនៅតាមកម្មវិធីផ្សាយថ្ងៃនេះ ហើយថ្ងៃនេះខ្ញុំក៏មានដំណឹងសោកសៅស្ដីពីអនិច្ចកម្មរបស់លោកអតីតពីលុតអ្នកបើកបរយន្តហោះនៅកងទ័ពអាកាសសាធារណរដ្ឋខ្មែរគឺលោកសាមឈូនដែលត្រូវជាស្វាមីញាតរបស់ខ្ញុំគឺបងស្រីអារូនីនៅញូផតញូសរដ្ឋវើជីញៀលោកសាមឈូនក៏ជាមិត្តជិតស្និទ្ធនឹងលោកប្រធានអោកស៊ឹមនៃគម្រោងបរិយអង្គររបស់យើងផងដែរបាទ លោកសាមឈុនបានទទួលមរណភាពកាលពីថ្ងៃអង្គារសប្តាហ៍កន្លងទៅគឺថ្ងៃទី7មីនាដោយជំងឺមនុស្សចាស់ជរាក្នុងជនមានអាយុ 84 ឆ្នាំភរិយានិងកូនចៅបានសម្រេចចិត្តតម្កល់សពទុកនៅ Funeral Home ដើម្បីរង់ចាំឲ្យញាតិមិត្តជិតឆ្ងាយអាចមកចូលរួមពិធីឈាបនកិច្ចនឹងបាន អ្នកស្រីអារូនីបានប្រាប់ខ្ញុំពីកម្មវិធីបញ្ចុះសពរបស់លោកសាមឈូនខ្លីៗដែលនឹងផ្ដើមធ្វើឡើងនៅថ្ងៃចុងសប្តាហ៍ដល់នឹងមកដល់នេះយើងរង់ថ្ងៃសៅរ៍ដល់18ព្រឹកថ្ងៃសៅរ៍ដល់18ចាថ្ងៃសុក្រល្ងាចថ្ងៃសុក្រយើងវេកទៅពីល្ងាចថ្ងៃសុក្រយើងរីយើងវិយូបើកមុខចាបើកមុខមកបួន កន្លះល្ងាចដល់ម៉ោង6កន្លះល្ងាចហើយព្រឹកឡើងថ្ងៃសៅរ៍យើងធ្វើពិធីលោកសូត្រមន្តបាំងស្កូលពីម៉ោង9បន្តែយើងបើកកន្លែងហ្នឹងទទួលភ្ញៀវពីម៉ោង8ព្រឹកដល់មុនម៉ោង11ទៅម៉ោង11ទៅដល់កន្លែងបញ្ចុះហ្មងចាពីម៉ោង8កន្លះព្រឹកទៅម៉ោង11ក្នុងជើងរ៉ាចា ហើយដង្ហែចេញទៅកន្លែងបញ្ចុះម៉ោង11កន្លះត្រូវតែបញ្ចុះឲ្យបានមុនម៉ោង12ចាបាទបើលោកអ្នកនាងប្រាថ្នាចង់ជ្រាបសេចក្តីលំអិតសូមមេត្តាតេតតងនឹងអ្នកស្រីអារូនីទូរស័ព្ទលេខ 757 ម្ដងទៀត 757 បានមានព័ត៌មានមានច្បាស់ការមួយស្ដីពីការស្លាប់របស់អាយុនងឿងវ៉ាន់អាញ់ដែលជាអបនិយរដ្ឋមន្ត្រីជាគ្រូធំរវាខ្វាងតើក្រលៀនស្អុយរលួយចូលចិត្តជុលមាន់ហើយជាមន្ត្រីកញ្ចេះយួនដែលមានតំណែងធំជាប្រធានអង្គភាពរដ្ឋសភាមកកាលពីថ្ងៃមុន ខ្ញុំបានដំណឹងថាលោកសម្ដេចវិបុលបញ្ញាបានត្រូវដឹកពីប្រទេសបារាំងយកមកព្យាបាលជំងឺនៅសង្ហបរីវិញហើយថ្ងៃនេះលោកហងចក្របារមីក៏បានអះអាងថាងឿងវ៉ាន់អាញ់បានធ្វើដំណើរទៅដល់ឋានរកហើយខ្ញុំនៅមិនទាន់ឃើញមរណបត្ររបស់បុគ្គលរូបនេះនៅឡើយទេមិនហ៊ានបញ្ជាក់ថានេះជាព័ត៌មានពិតលើកមុនខ្ញុំ បានជឿវើតអើកបាទហើយក៏ត្រូវគេសើចចំអកឲ្យម្ដងទៅហើយដែលខ្ញុំបានអះអាងថាលោកសុកអានហ្នឹងទៅជួបយមបាលព្រោះហាមកលៀនធំពេកក៏ប៉ុន្តែមានប្រមាណថ្ងៃក្រោយមកសុកអានក៏មកលិចមុខនៅឯភ្នំពេញជាងងោបាទក្រោយដែលបានបដូរកលៀនស្អុយរបស់ខ្លួនចេញ ដាក់កលៀនក្មេងជំទង់ដែលទៅតែនឹងស្លាប់ទៅស្រស់ស្រស់ហ្នឹងជំនួសវិញបើសិនមិនជួយស្ដាប់លោកហងចក្របារមីលើកយករឿងការស្លាប់របស់មន្ត្រីចិនខ្ពស់នៃ
ខ្ញុំបានទទួលដំណឹងដែលសែនសោកស្ដាយ ថ្ងៃនេះខ្ញុំបានទទួលដំណឹងដែលសែនសោកស្ដាយមួយ ជាមន្ត្រីម្នាក់ដែលពួកជាពលរដ្ឋយើងទាំងអស់បានស្គាល់ថាគាត់ជាមន្ត្រីមួយមានមុខតំណែងច្រើនជាងគេដែលទៅ20មុខតំណែងឯណោះដូច្នេះខ្ញុំនឹងនាមជាម៉ែ នឹងជាតំណាងវិជ្ជាខ្មែរពិភពលោកនឹងជាពរដ្ឋទាំងអស់សូមចូលរួមអបអរសាទរ เปนิซซ่ซ้ำแต่ទៅមុននេះហើយណាស់ ខ្ញុំបាទហងចក្រាបារមីក៏បានទទួលដំណឹងក្លឹកការមួយថ្មីទៀតដែលថានៅឋានបយមរាជបានដឹងបាននឹងកំពុងរៀបចំទទួលយកកក់ក្តៅនៅដំណើរកាន់ឋានបយមរាជ របស់សម្ដេចវិបុលបញ្ញាហើយម្នាក់ម្នាក់នៅឋានោះ ក៏គង់តែស្លាប់នៅថ្ងៃក្រោយទៀតគ្មានអ្នកណាជាអមតៈទេដូច្នេះកាលបើនៅមានជីវិតនៅរស់នៅឡើយគួរតែធ្វើអំពើល្អឲ្យបានច្រើនច្រើនក្រៃលោអាចជួយទប់ជាទុនបានខ្លះថ្វីបើល្អនិងអាក្រក់ដោយទឹកនិងប្រេងបាទវាអត់ចូលគ្នាបានទេហើយលោកអ្នកនាងមានអស្ដាប់ជាទីគោរពរាប់បាន ទិវា18មីនាបានខិតចូលមកកាន់តែចិត្តណាស់ហើយក្រោយឱកាសខួបទី48នៃព្រឹត្តិការណ៍ 18មីនាមកប៉ុនប្រវត្តិរយចត្សនីខ្ញុំនឹងប្រមាយប្រមូលព័ត៌មានពាក់ព័ន្ធនឹងទិវាប្រវត្តិសាស្ត្រមួយនេះមកជម្រាបលោកអ្នកនាងមកលោកប្រធានអោកសឿមលោកបានប្រាប់ខ្ញុំថាលោកនឹងធ្វើសេចក្តីរាយការណ៍ពិសេសមួយស្ដីពីដប់ប្រាំបីមីនា បានលោកប្រធានអង្គសឿមជាអតីតតំណាងរាស្ត្រដែលបានចូលរួមក្នុងការបោះឆ្នោតទម្លាក់សម្ដេចសៀនុលោកជ្រាបដំណើរដើមតោងនៃព្រឹត្តិការណ៍ជុំវិញកាលបរិច្ឆេទដ៏សំខាន់នេះយ៉ាងជ្រៅជ្រះបាទក្នុងពេលជាមួយគ្នាក៏មានអតីតតំណាងរាស្ត្រម្នាក់ទៀតគឺលោកចៅសេងអ៊ូដែលលោកដឹងរឿងអស់ទាំងនេះច្បាស់លោកចៅសេងអ៊ូជាអតីតតំណាងរាស្ត្រផងហើយក៏ជារដ្ឋមន្ត្រី
ជាច្រើន តួនាទី ផង លោកកើតនៅឆ្នាំ 1927 ខែសីហា 1927 ដូច្នេះនៅខែសីហាខាងមុខ លោកនឹងមានអាយុ គ្រប់ 90 ឆ្នាំគាត់បាទ លោកបានសរសេរអត្ថបទ 1 ដូច្នេះ ការពិត លើអ្វីដែលគេហៅថារដ្ឋប្រហារ ថ្ងៃ 18 មីនា 1970 នៅភ្នំពេញ រហូតមកដល់សពថ្ងៃអ្នកកសែតបច្ចឹមប្រទេសនិងអ្នកកសែតខ្មែរផងដែរហើយនឹងអ្នកនិពន្ធសុភៅស្ដីពីប្រទេសកម្ពុជាក្នុងរបបខ្មែរក្រហមបន្តជឿថាការទម្លាក់សម្ដេចសៀនុពីតំណែងប្រមុខរដ្ឋដោយស្របតាមច្បាប់រដ្ឋធម្មនុញ្ញនោះគឺជារដ្ឋប្រហារទៅវិញសុភៅលោករដ្ឋធិបាញ់និងអ្នកស្រី គ្រីស្ទីនឆាម៉ូមានឈ្មោះថាម៉ាស៊ីនខ្មែរក្រហមមន្ទីរសន្តិសុខស.23បោះពុំផ្សាយដោយផ្លាំម៉ារីយ៉ូនខែមីនាឆ្នាំ2008នៅទំព័រទី19គេសរសេរថាមកប៉ុនប្រមូលរួចចិត្តសុខរដ្ឋប្រហាររបស់សេនាប្រមុខលន់នល់រំលំសម្ដេចនរោត្តមសីហនុនិងសង្គ្រាមស៊ីវិលរវាងខ្មែរគ្នាឯងក្នុងស្រុក ការពិតលោកសេនាប្រមុខលន់នល់បានធ្វើរដ្ឋប្រហារទៅលើសម្ដេចនរោត្តមសីហនុទេដែលហៅថាសម្ដេចនរោត្តមសីហនុនៅពេលនោះបានត្រូវរដ្ឋសភានិងក្រុមប្រឹក្សាព្រះរាជាណាចក្របោះឆ្នោតដកសេចក្តីទុកចិត្តពីលោកចំនួន 92 សំឡេងយល់ព្រមឥតមានសំឡេងប្រឆាំងឬអនុប្រវត្តអ្វីឡើយ គឺជាវិធីដោះស្រាយបញ្ចប់នៅវិបត្តិនយោបាយមួយដែលសម្ដេចសៀនុលោកបានធ្វើឲ្យស្ទះដោះស្រាយមិនចេញនៅដើមឆ្នាំ 1970នៅភ្នំពេញអត់មាននរណាម្នាក់មានបំណងចង់ដកសម្ដេចសៀនុចេញពីតំណែងនោះទេសម្ដេចទេដែលងាកចេញពីអំណាចដោយចាកចេញពីស្រុកនៅថ្ងៃទី 6 ខែមករាឆ្នាំ 1970 មានកំណត់ថាពេលណានឹងត្រឡប់ចូលស្រុកវិញសម្ដេចថាទៅព្យាបាលរោគនៅស្រុកបរាំងដោយអះអាងថាមានជំងឺប៉ុន្តែការពិតសម្ដេចគ្មានឈឺអ្វីសោះនៅថ្ងៃនោះពេលប្រហែលជាម៉ោង 7 យប់សឹងតែគ្មាននរណាម្នាក់បានដឹងថាប្រមុខរដ្ឋចាកចេញពីប្រទេសទៅបរទេសឡើយព្រះសិរីមតៈលោកបានបញ្ជាឲ្យខ្ញុំទៅជួបលោកនៅអាកាសយានដ្ឋានពូជិនតុង ពេលនោះខ្ញុំបានឃើញសមាជិករាជរដ្ឋាភិបាលពីររូបទៀតឈរនៅជិតត្រង់ស្រីមតៈគឺអោកគំអាងនិងព្រៃបាញ់សម្ដេចយាងមកដល់ជាមួយភរិយានិងក្រុមអ្នកជិតស្និទ្ធមួយចំនួនតូចសម្ដេចបានយាងឡើងយន្តហោះធ្វើសញ្ញាលាពីចម្ងាយទៅលើមនុស្សនៅទីនោះទាំងអស់ការចេញដំណើរដោយគ្មានគ្រោងទុកមុននេះប្រៀបបានដូចជាការគិចរត់ចោល យករួចខ្លួននៅចំពោះមុខការទទួលខុសត្រូវដែលសម្ដេចមិនចង់ទទួលបន្ទុកខ្លួនឯងនៅក្នុងកាលៈទេសៈមិនល្អស្ថានភាពរំខានខ្លាំងក្នុងប្រទេសពេលនោះស្ថានភាពប្រទេសអាក្រក់ណាស់សេដ្ឋកិច្ចរយិករយាក់ខ្លាំងបូកជាមួយការព្រួយបារម្ភជាខ្លាំងបណ្ដាលមកពីកំណែនដ៏ធំធេងនៃការជ្រៀតជ្រែកចូលយ៉ាងសម្ងាត់ពីទ័ពកុម្មុយនីស្ត យួនមកក្នុងដែនដីកម្ពុជាការចាកចេញទៅបរទេសនឹងការពន្យាអវត្តមានដ៏វែងគ្មានដំណឹងថាពេលណាត្រូវត្រឡប់ចូលស្រុកវិញនោះបណ្ដាលឲ្យរាជរដ្ឋាភិបាលជាតិដែលសម្ដេចខ្លួនឯងបានតែងតាំងពីថ្ងៃទី 14 ខែសីហាឆ្នាំ 1969 នោះត្រូវប្រឈមនៅចំពោះមុខបញ្ហាជាច្រើនបញ្ហាដែលពិបាកដោះស្រាយ គឺអកប្បកិរិយារបស់កុម្មុយនីស្តយួនសម្រាប់រសាទុកនិងពង្រឹងបន្ថែមនៅជំរុករបស់គេនៅក្នុងប្រទេសយើងចរិតរបស់ទ័ពយួនកុម្មុយនីស្តរបៀបនេះធ្វើឲ្យមតិខ្មែរទាំងអស់ជាពិសេសយុវជនក្មេងៗពិបាកអត់ឱនឲ្យបានភាពទី នៅដើមខែមីនាគឺថ្ងៃទី 8 មីនាឆ្នាំ 1970 អបតិហេតុដ៏ធ្ងន់ធ្ងរជាច្រើនបានកើតមានឡើងរវាងរាជខ្មែរនិងទ័ពយួនកុម្មុយនីស្តនៅខេត្តស្វាយរៀង
Bây thay cái màu tiết cứ nó thay thì đọc môi mì ná mà bằng một buồn rồi chật sắp. Miền phát tốt cầm và trang lên dương dịa công nâng Hà Nội nó phụng bình. Riêng đà là ở miền cả viên bằng phá anh sẽ thàn tụt dương từng bì. Bây thay cái màu tiết cứ nó thay thì đọc bì mì ná rể ra thà bị bà là xoay xong chiếc bàn tổ tù cả kiếp sông cọt. Giang khoan bì bằng tệ xa thiên rồi nã. Bạn xong ở dưỡng Hà Nội đừng dưỡng dịa công đỏ tập rộng luôn được ơ, là chơi châu không nông thực đầy khám ái. Ở trên phút ở ơ, bị đàn đầy khám ái nó thằng ngày thì đập ra mì ná và phần vụ vụn rối chất sập. Nó thằng ngày nó đài là, xong đài xe nụ, bạn thôi cầm hôn đi dụ bái nâng chết ta xa, giang tùm ngon mùi. Đói bạn xa tu rửa lệ mùi chbap, phải đào kre mà hạc xa tử giả ní. Bật tố giang khăn tổ lỡ bà tổ cam bởi trang ngành dưỡng của mình đi. Bởi chưa chữa tha xâm đạch đã quân nô Paris bên ai bảo mạn, đòi trâm trâu bàn nô sở thà mẹ ca nô khổng sốc rì ra thà vĩ vã có xâm rạch nô thang ai tì đập bây mì ná và vầm vườn rơi chất sấp. Bên chùn bê sạc chuẩn bí rù cứ trông tầm tớ nâng lô giam xâm bồ. Đại miên thà nạ chìa rất vần trây rơi xuống cả bỏ rơi thế. Đâm bây nâng bồm phư xâm đạch. Nó lỡ bất tích cá, đã bàn cạt lãng, đợt ngay tì phẩm bay mì ná mà bàn phẩm buồn rối chật sập nụ. Rối, rút khi ông, bàn tàng nâu khăn ông bà chung cái nạ rạch vần trời nụ khôn. Phêl xâm rạch bình chún, ế xa rạch chân tàng phí rụt nụ, tàu cánh krong phà rì. Vì chứ này, chế ca bằng hai anh thà, rê ra thà bị bá, khuyên bẩm nong là môi. Chẳng tùm lẹ, bà múc ở rạch nụ tê. Hãy tươi tụi mình, miễn bật ná, ai xâm đạch riêng tụi lọc màu vinh dàng phương nhập. Phật ta sạch xế nụ, bạn ai đồng năng thả. Lúc mình tụi tụi bê sạch chân tầng phí rụp, rồi bỏ rìa ra thả vị bà nụ lời. Tại hai đi hai, bạn chìa sạch thân ở phía bật tế, tụi chú bật tế. Nâu, ca stế, cừuông thật cò. Phật ta ca riêp chăm prong priếp nâu tại trâu thư lăng. Đầm bấy trăm tổ túa cả vil chô sọc vinh, rồi bỏ xâm lạnh, nếu ạc ca sĩ dân ở thán bố trên tông đỏ đài. Giang tiết mình mới rẽ chôn đỏ trả hơn bàn tu rửa sắp từ Paris. Tâu cần lại đài xâm lạnh, quang nâu đầm bấy sông riêng lộp, đài tổ túi, trở chế ở trò lắp chô chìa bởi nhập mọc nông bình vinh, bà ai thôi tự bàn. Ở lần này nếu mình sẽ đáp chữ tì cực rạp án, nhưng bà sông sẽ lệch. Cả án, ạ tập mặt, rồi bỏ lộp, Phật Thị Cha chào dễ ủa, tại vì cả bích lỡ vấy đại kẻ hào thá rạch bỏ há, thằng ngày đập bỏ mây mì ná, mà bằng buồn rồi chật sắp, nếu bằng bình nốt tay bằng sân bà, chăm sai xong lời dâu màu, án bằng to, bằng chọc, là sao bằng tạch tiết thế, nguy khăn là bà, xong một phê tô, hãy khi em có xong dù liệu đi tại bằng này.